Cambodian Idol វគ្គចាត់ Audition ឧបត្ថម្ភផ្ដាច់មុខដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហឺតសៀងភីវអ៊ីវសញ្ញាតាប៉េធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់ បាទបេក្ខជនថ្ងៃនេះពិសេសបន្តិចណាពីរអ្នកចូលតែកន្ទប់តែមួយបងតែមកច្រៀងមកច្រៀងទាំងពីរអ្នកមកហ្មង ឈាមម្ដងមួយបង ច្រៀងម្ដងមួយហើយលេខបានន័យថាមិនមែនជាប់ទាំងពីរថាជាប់ជាប់ម្នាក់មួយមួយមានក៏មានធ្លាក់មានជាប់យ៉ាងណាអូហើយសឹកមកមកមិនក្រុមក្រុមគ្រួសារ ក្រុមគ្រួសារបងប្អូនញាតិមិត្តភ័ក្តិ មានឪពុកម្ដាយបាទពុកម្ដាយ ហ្នឹងហើយអញ្ចឹងឥឡូវសូមអញ្ជើញបាទអ្នកទាំងពីរបាទ OK ត្រៀមហើយសូមអញ្ជើញ អានេះសួរបង បាទជំរាបសួរអូនអូនមកច្រៀងជាជាក្រុមឬក៏យ៉ាងម៉េច តែជាម្ដងម្នាក់តែគ្រាន់តែ ដងម្នាក់បងជាបងប្អូនកើតបង បងប្អូនមកកើត អញ្ចឹង អូបងប្អូននៃបកា តែមកមកបានគ្នាខ្លាចហ៎ បាទ បាទ ដល់ពេលជាងម្នាក់ម្នាក់ឈរមើលសិនតែដល់ពេលម្នាក់ជាងខ្ញុំចាំខ្ញុំជាងបន្តទៀតបង អញ្ចឹងហ៎ បាទបង មកកុំឲ្យភ័យណោះ បាទ មកពីអ្នកបងប្អូនកុំឲ្យភ័យហើយ នៅឆ្ងាយបងកំពង់ចាម អញ្ចឹងហ៎ បាទ ហើយបងប្អូនឈ្មោះអីដែរ អឺដល់ពេលខ្ញុំឈ្មោះម៉ៅឈុនច័ន្ទបង ចុះអូនប្រុស ម៉ៅពៅមាសបង ហើយឥឡូវអ្នកបងអូនណាចង់ច្រៀងមុនបងអូនណាចង់ច្រៀងក្រោយ ខ្ញុំទុកឲ្យពេលវេលាបងអូនជាងមុនចុះខ្ញុំចាំជាងក្រោយ អញ្ចឹងហ៎ បាទបង អរគុណអូនអត់អីទេចាប់ផ្ដើមបានទេ អត់អីបង អញ្ចឹងហ៎អញ្ចឹងអញ្ជើញ ឈ្មោះត្រឹមជា fan បេះដូងជាស្នេហាឲ្យធ្វើយ៉ាងណាឬរួលលាក់អារម្មណ៍ស្នេហ៍គេម្នាក់ឯងម្ដងសោចម្ដងលួចជុំមិនហ៊ានប្រាប់ចំចំថាស្នេហ៍ ឲ្យតែជួបមុខបេះដូងលោតឌុកដឹងលោតខុសចង្វាក់អូភ័យមិនមិនទេ ពេលអូនសួរនាំបងបែអៀនឡើងខ្វេរកឆ្លើយមិនត្រូវទេលោកអើយដឹងអូនជាតារាមិនខ្វល់អ្នកតាមស្នេហ៍ឡើយ តឹងទ្រង់ស្ទើរធ្លាយនិយាយមិនចាញ់ក្នុងទ្រង់ទោមនិញចងជួបមុខអូនពេលនេះចិត្តបងនឹកអូនស្ទើរសូននឹកអូននឹកអូននឹកអូនគ្មានថ្ងៃរសាយ មិញហ្នឹងឥឡូវតែលងលួចតាមណាចង់ណែនអារម្មណ៍តាមបាទដោយសារតែជារួមចានច្រៀងទៅដូចណែនណែនថប់មកចេញមកដូចណែនទ្រូងចេញមកបាទដល់អញ្ចឹងធ្វើឲ្យយើងអត់បានល្អហើយការសំឡេងអឿនរបស់ច័ន្ទហាក់បីដូចជាតាក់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 វាអត់បានរលូនទៅណាច័ន្ទអញ្ចឹងយើងមានបញ្ហា បន្តិចដែរចំណែកឯមាសវិញក៏យើងច្រៀងអូនច្រៀងមានទឹកដមណាមាសអូនច្រៀងមានទឹកដមបាទអេក៏ប៉ុន្តែទៅលើចង្វាក់បងអូនជ្រៀងចង្វាក់រហូតអត់ដូចអត់ចំឲ្យតែចូលភឹបអត់ចំហ្មងចូលដល់វគ្គ1អញ្ចឹងចូលដល់វគ្គ2អត់បានន័យថាមួយវគ្គវគ្គហ្នឹងចូលទៅគឺអត់អត់ចំកណ្ដងបាទក៏ប៉ុន្តែការអឿនរបស់មាសបានល្អ ឥឡូវយើងដល់ពេលនឹងទទួលលទ្ធផលពូចង់ដឹងណាស្កាត់ពីនេះមកដល់អាយចង់ដឹងពីលទ្ធផលខ្លួនឯងថាធ្វើបានដោយកម្រិតណាហើយមានអីខ្លះបាទអរគុណច្រើនអញ្ចឹងដល់ពេលហើយអេរាជអូន សម្រាប់ច័ន្ទ no មាស no អរគុណ អឺកញ្ញា អឺសម្រាប់ខ្ញុំច័ន្ទ no មាស no សម្រាប់ខ្ញុំមាស yes ច័ន្ទ no បង សម្រាប់បងបងគិតថាអ្នកទាំងពីរអឺតើតើមានការខិតខំណា បាទអរគុណបង អរគុណបាទ សម្រាប់ទាំងច័ន្ទទាំងមាស no ទាំងពីរអរគុណច្រើន តែកុំអស់សង្ឃឹមណាខិតខំម្ដងទៀតទៀតបាទ អរគុណច្រើន បាទ សូមសុខភាពល្អ អរគុណ ចាអរគុណ សុខសប្បាយទាំងអស់គ្នា សុខសប្បាយចាចា នេះបង បាទអរគុណ ចាន់អត់ភ័យទេមើលទៅអត់សូវប៉ុន្តែដល់ពេលមាសភ័យមែនតើ លាក់ទាំងអថាវគ្គជំរុះលើកទី2បងណាលើកទី2ទោះធ្លាក់ក៏ដោយក៏ខ្ញុំសប្បាយចិត្តដែលបងប្អូនមកដែលមកគ្រប់គ្រងខ្ញុំបានបាទ។